What's up my sexy beautiful blazer សូមស្វាគមន៍មកកាន់អេពីសូតថ្មីរបស់ Meme React Feels good to be back ថ្ងៃនេះយើងទៅធ្វើការ approve meme ទាំងអស់គ្នាបាទចាំមើលតើគ្នាយើងធ្វើបាន meme ប្រមាណហើយបាទបន្តែមុននឹង approve សូមផឹកកាហ្វេយកកន្លងមួយសិនបាទជាតិ Tari Ak ប៉ុន្តែ you know I just got some donut from Krispy Kreme you know look at this man look at all this goodness bro now we're ready my donut no fuck បាក់អស់ពេកណាចាំតន់ថន់មកញ៉ែមអ្នកនរគ្នាភ្លាមបាក់អស់មកកណ្ដាត់ភ្លាមYou finna die, baby. It's not that good. I'm gonna be honest, but we could see a original meme jung approve. Me. Chit prolong hai che ot me. Ben nang do chi nou knong video relationship Q&A nyam me her bada chlai bada. Nyom a lai nyom nyam leng ka da sdai. Chong nyam me her ye mne nyom cho chat her ta sa chu kpe ho. A lai nyam her leng ka da.នឹកមីនឹងចង់ញ៉ាំទៀត Coming soon Stop please okay stop ខ្ញុំក៏ចាំអមវីនឹងដែរ okay look let me say something okay ខ្ញុំឈឺចាប់ជាងអ្នកទាំងអស់គ្នាទៀតខ្ញុំចំណាយពេលថតបទហ្នឹងទាំងតិចណាស់មួយខែបាទទាំងជួបគ្នាទាំងតម្រាំចេញប្រូតម្រាំបានរិកកອດតម្រាំចេញជាចម្រៀងមកចំណាយពេលថត MV តម្រាំតែថតហើយយ៉ាងតិចណាស់កន្លះខែខ្ញុំដើរតែខ្ចីកៅគេសុំ sponsor ពីហាងគេពីអីមកយកមកថតអញ្ចឹងថតហើយ MV ថតហើយចម្រៀងរិកកອດហើយ MV ថតហើយខ្ញុំអង្គុយចាំដូចអ្នកទាំងអស់គ្នាអញ្ចឹងចាំបាត់ពីមួយខែទៅមួយខែចេញ trailer មកខ្ញុំរៀងអូខេ trailer រៀងលយចាំពីមួយខែទៅមួយខែទៅមួយខែទៀតបាត់ឆឹងឆឹងឆឹងទៅអញ្ចឹងខ្ញុំចង់ប្រាប់ថាបាត់នឹងខ្ញុំមិនមែនចង់ចេញទេអ្នកទាំងអស់គ្នាហើយខ្ញុំក៏ស្ដាយដែរដែលខ្ញុំផុសថា coming soon ដោយសារតែពេលហ្នឹងខ្ញុំជឿជាក់ក្រុមអ្នកផលិតអ្នកដែលអូសទាញខ្ញុំឲ្យទៅធ្វើចម្រៀងនឹងដំបងហ្នឹងដែលចំណាយពេលខ្ញុំអស់មកកោកហ្នឹងយកទៅធ្វើហ្នឹងគាត់អត់ចេញឲ្យខ្ញុំអូខេគាត់យកវីដេអូហ្នឹងទៅកាត់តនឹងកាត់គាត់ដឹងគាត់កាត់របៀបម៉េចគាត់ទេបាទរាប់ខែរាប់ឆ្នាំមួយឆ្នាំហើយអត់បានចេញ MV ហ្នឹងមកទេអញ្ចឹងខ្ញុំឈឺចាប់ជាងអ្នកទាំងអស់គ្នាទៀតខ្ញុំអ្នកចំណាយពេលទៅធ្វើចម្រៀងហ្នឹងទៅថត MV ហ្នឹងចេញមុខទៅចេញទៅសុំ sponsor គេអីអស់មកកោកគឺអត់បានចេញមកទាំងអស់អញ្ចឹងគឺអ្នកផលិតគាត់បោកបាយខ្ញុំដែរ so រឿងហ្នឹងគឺវាអញ្ចឹងបានអត់បានចេញហ៎មិនមែនខ្ញុំអត់ចង់ចេញទេយល់មែននេះនេះនេះមក MV ហ្នឹងបានតែរូបថតហ្នឹងមកដូរប្រវាលហ្នឹងគាត់2ខែបានប្រវាលហ្នឹងមួយគាត់ But it's a good meme though so approve អូនឹងឲ្យអ្នកនរគ្នាខ្ញុំប្រាប់ហើយបើសិនជាផុសទៅវាអត់ចេញលើក្រុមកុំតាន់អភ័យដែលថាតែខ្ញុំអត់តាន់ approve អូខេយល់វាផុសមកអត់ចេញភ្លាមទេដល់ខ្ញុំ approve បានវាចូលទៅលើក្រុមហើយបើអត់ចេញមិនបាច់ភ័យទេព្រោះអីខ្ញុំទុក approve ដើម្បីពេលថតវីដេអូហ្នឹងហ្មងផុសទៅមិនបាច់លុបចោលវិញឯងផុសចោលពេលខ្ញុំធ្វើវីដេអូវាខ្ញុំនឹង approve វានឹង load ចេញមកហើយ What's up on my sexy beautiful blazer Welcome to the vlog មានក្មេងតំណើងមួយក្រុមកំពុងតែបែកស្លុយបាទកំពុងតែរំone miss her oh shit oh លោកជូតអូនណែមកបងស្រីជូតជាងកដៃទៀតណែហេខ្ញុំស្រីស្អាតមួយយ៉ាងណែដែរនេះមុខដូចម៉ាក់ខ្ញុំមុខដូចម៉ាក់ខ្ញុំទៅវិញក្មេងអើយអត់យល់ទេវិញសង្សារមានអារម្មណ៍ចំពេលយើងឈឺជូអាញ់
លោកដូចចាញ់កាអឺវីដេអូខមមឌីមុនល្អសើចណាស់អ្នកអរគុណតាមមើលម្ដងទៀតទាំងអស់គ្នាអ្នកអរគុណ Raven Play before video start promoting sponsor guys ត្រូវតែយល់ថាខ្ញុំគឺជា creator អូខេអានេះគឺជាការងាររបស់ខ្ញុំហើយមិនបាច់ពឹងលើ YouTube ទេ YouTube គឺវាមិនមែនជាចំណូលរបស់ខ្ញុំទេអ្វីដែលបានមកហ្នឹងដើម្បីឲ្យខ្ញុំនៅធ្វើវីដេអូត្រង់ត្រង់ខ្លួនឯងរាល់ថ្ងៃឲ្យបានរស់នៅនឹងគេហ្នឹងគឺ sponsor នឹងឯងហើយ sponsor ត្រូវដាក់ពីមុខដសារអីមែន Big Gang យើងទាំងអស់ស្មោះស្ម័គ្រនៅមើលវីដេអូខ្ញុំដល់ចុងវីដេអូទេអ្នកខ្លះគាត់អ្នកថ្មីថ្មីអញ្ចឹងគាត់ចូលមកគាត់មើលតែ 3-4 នាទីគាត់ចេញទៅវិញបាត់ហើយ 5-6 នាទីអញ្ចឹងគាត់ចេញទៅវិញបាត់ហើយអញ្ចឹងខ្ញុំត្រូវដាក់ sponsor នៅពីមុខទៅដើម្បីឲ្យអ្នកថ្មីគាត់ចូលមកគាត់ឃើញអញ្ចឹងណាដើម្បីយក traffic យើងយកទៅឲ្យគេទៅថ្ងៃក្រោយយើងបានការងារធ្វើទៀតអូខេអញ្ចឹងទៅ client sponsor គេចូលចិត្តបាន traffic ច្រើនគេឲ្យ sponsor មកខ្ញុំទៀតអញ្ចឹងខ្ញុំបាន sponsor មកបន្តទៀតគឺខ្ញុំធ្វើវីដេអូបានកាន់តែយូរហើយរូបបានកាន់តែយូរដូចគ្នាបាទប៉ុន្តែខ្ញុំនឹងរកវិធីមិនឲ្យធ្វើមិនកាត់បន្ថយ sponsor បានណាបើសិនជាអ្នកទាំងអស់គ្នាអត់ស្ូវចូលចិត្ត content sponsor ដូចខ្ញុំខំប្រឹងទៅបើក stream house បើកអីហ្នឹងអញ្ចឹងបើសិនតែអត់ចង់ឲ្យទៅមាន sponsor ជួយទៅ support stream house ទាំងអស់គ្នាទៅនេះឲ្យ B gang ឯនេះតតិចវរៈមួយទៅលោកអើយប៉ុន្តែចង់និយាយថាមើលទៅអ្នកទាំងអស់គ្នាជួយ support sponsor ទៅព្រោះអី sponsor គាត់ support ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នា support sponsor គឺវាវិលទៅវិញទៅមកអញ្ចឹងទៅដើម្បីឲ្យខ្ញុំបានធ្វើ YouTube កាន់តែយូរអោឡាស់ផាត់អីទៅជួយអីគេមើល full screen ទៅមើលអោឡាស់ផាត់អីគួយ7ចំណងទី1 Really nigga គួយ3ចំណងទី4 Headshot អូវីដេអូនេះខ្ញុំនឹងខ្លប់មើលពេលដល់ page game ហាត់ជាតែបាត់ហាត់ខាងក្រោយទី1បានតែខ្លាំងឯងក៏ភ្លើពេកឯងទៅមើលបែកផ្នែកម្ដងទៀតទៅអាសួស្តីខ្ញុំមកមិស្តាមេកមៃខ្ញុំមកចាប់អ្នកខាងមុនណាវីដេអូលើមុនណាហ្វាក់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 ហ្វាក What the fuck? Now I'm free. លោកម៉ួយលោកម៉ួយហើយលោកម៉ួយចេញ Spider-Man មកសួស្តីចាអូសំខាន់តួចុងក្រោយមកកបសេរី Fuck was that?អើយរំលឹក memory ទៅការសង្គ្រាម Core i3 ជាមួយនឹង Core i7 ចុះជំនាន់ហ្នឹងខ្ញុំលេងហ្គេមអត់ឡាអូយូរហើយហ្នឹងយេយេយូរហើយ damn bro ពេលវេលាដើរលឿនមែនតើ 15,000 ទេ member កាត់ 10% off It's a good meme but bro លោកហើយយក caption ហ្នឹងណាយកមកកាត់តទៅសេដាក់លើនេះហ្មងមកអាហ្នឹងមិនហៅថា memeโอเคอันนี้พี่ตามโบนไนซ์มาบังเจอเลยเอาไปการกันเอาไว้ป่ะช่วยมาทำรถป่ะทำให้ตัวงานเลยโอ้ไอ้เจ๊អាសានបន្ទឿនមកអាបន្ទឿន Good one រ៉េអីឡងពីចង្ងាយ
Ready, ready? 1, 2, 3! Oh my god. You get that? Yee? Ấp cái đây chuyển cho nhìn chân nữa. Hello, bóng à? Bóng lùi cưu. Sẽ lành cái nhóm. Hả? Sẽ lành cái nhóm mẹ rì. Giờ chạy đạp cái này. Bởi mình nữ bà bóng lùi cưu lùi cưu ấy. Minecraft. Ô, phạm ủi chữ. Anh chị bên anh đi. Anh nhờ sửa bên. Trong lấy bàn. Bảy. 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 Holy shit. Holy shit. Respect, bro. Respect. I am inevitable. មកថៃតើកណនីរបស់លោកអ្នកត្រូវបានផ្ទះដំណើរការអញ្ជើញទឹកប្រាក់ជីមុនសិនចាផ្លូវគីផ្លូវគោកប្រកាសបីប្រភេទ We need something like this in our group also. Someone made one please. Mikey Conrad Mua Koma Koma có vẻ là tàn lập rồi. Ý kia này Al Al Qaeda. Ê coi đi dân họ what the fuck. Ý kia này dân họ một cái kia chơi iPhone. Ơi nhầm tao nè copy á. Creative là hai mảnh tên mà I'm tired, bro. Thập đánh chân này, chào bắt đầu tiếp. Ok, nè, đừng ổn đi. Em bánh mấy nhóm cho là nhóm xong quay mà đó ấy bà. Cứ chừng ngày, mấy phong đai mà sơ mấy nhóm react thời là vô lòng plat để chẳng đỡ. I don't know, I don't feel like standing. I just don't feel like standing. It's okay, you know. Let me just get comfortable and continue on my react. When tomorrow belong me 5 AM. Yeah man da à ngay belong chơi chơi những cái cứ hướng chơi ngớp năng mỏng đằng mạch cái anh cái nông khnề pay cái nông khnề ai đâu về nhom với à đâu ngay belong thế đó chơi ngớp bên tai đằng ngay belong sờ bài chết mùi đằng sờ bài chết ai ọt bàn đôi trai chở ai ta đo ngay belong đằng sờ bài chết ai còn vậy tha để xa ta ai ta đo ngay belong cứ bon bon ai lôi giống dây gọi lôi mau y gọi lôi mau pu gọi lôi mau mà ai lôi mau tiết ủa ai ta đo ngay belong nông nông anh miên lôi một pay tam tụi biển nó có nông lúa nữa anh nhá anh nhá vì mình đại miên lôi bên bên đằng cạn đó về bàn lôi bên đằng ngủ mẹ rỏm thật được luôn anh nhạc miên chẳng á mẹ nào đâu ta ngay plong ở đây ban lôi chờ đó ý ở ngay plong giờ hỏi nãy có ban lôi chờ chi ngay thằng mà đa đây bỏ xong mỏng cọt ai phong cọt ai mỏng trời vật cái tiệt ban lôi chai ấy When your mom check your phone and she going to check Safari merge now that you realize you played Lop Hazari tăng phí yesterday. OIP bro, OIP. bật đăng đầm mạ ra chay chân đây. Được cõi phí yết nè bro. History à. Mình chỉ đứng thông bà đa nè. What is up on my sexy beautiful blazer? Hey. What is up on my sexy beautiful blazer? Hey. What is up on my sexy beautiful blazer? Hey. Xong bây ta Donald Trump có bị kẹn á. What? Oh shit. Nhưng mà đã chạp à rồi. Holy shit. Facebook miên miên hưởng ấy lẹ một bụi nhóm mong. Facebook miên hưởng ấy lẹ bị dương mong. Xong bây ta à lại ní có đã tha Facebook help you connect and share with the people in your life. Sex. Ai cũng
បាំងមនុស្សប្រុសពេលពួកគេនៅម្នាក់ឯងដែលស្រីស្រីមិនដែលដឹងមនុស្សស្រីមិនដែលដឹងឮពីរឿងសម្ងាត់របស់មនុស្សប្រុសពេលពួកគេនៅម្នាក់ឯងទេពេលដែលពួកគេនៅម្នាក់ឯងគេតែងតែធ្វើរឿងខ្លាចខ្លាចជាច្រើនដែលអ្នកមិនដែលដឹងមួយអេសពងពេលដែលពួកគេនៅកន្លែងស្ងាត់គ្មានអ្នកណាចាប់អារម្មណ៍ពួកគេតែងតែយកដៃនឹងទៅអេសវារួចយកអាដៃដែលអេសហើយនឹងយកមកហិតមែនអត់ពីរនោមវាស់ចម្ងាយអ្នកខ្លះអាងខ្លួនឯងបាញ់បានឆ្ងាយដើរបបួលគេបាញ់នោមវាស់ចម្ងាយយកមក3ហិតផោមខ្លួនឯងមានពីណាដឹងទេរឿងនឹង4ស្រមៃថាខ្លួនឯងនឹងជាវីរៈបរោះមួយថ្ងៃមួយថ្ងៃអង្គុយគិតថាខ្លួនឯងជាហេរ៉ូវិញមិនដឹងជាអស្ចារ្យប៉ុណ្ណាទេមិនធំហេរ៉ូគិតទាំងអស់ហ្នឹងបើសិនជាមានកម្លាំងអបមាបើខ្ញុំគិតថាបើសិនជាខ្ញុំមានកម្លាំងចេះបាំងកាយដឹងលោយ៉ាងម៉េចណាយេពីក្មេងចង់និយាយថាខ្ញុំពីក្មេងខ្ញុំមកបោកអាវប៉ុន្តែដល់ពេលចាប់ដើមចេះបោកអាវខ្លួនឯងបានពេលរលុយអាពេលអារម្មណ៍រលុយបានក្នុងកប៉ាល់នឹងអអចៃមកតែ100ក៏អដែរមើលត្រតាលសាំទេណា Hello ចៃអ្នកលេង TikTok វិញចៃ It's me ខ្ញុំសុំធ្វើសង្សារបានអត់ចៃអីជីខ្ញុំសុំធ្វើសង្សារបានអត់ខ្ញុំសុំធ្វើសង្សារបានអត់ចៃបងឡាញ់អូនអីបងឡាញ់អូនចង់ធ្វើសង្សាររៀបការទៅមួយឆ្នាំមុនហើយមិនខ្ញុំអត់ដឹងអញ្ចឹងខ្ញុំអត់ដែលឮវិដកពីវាអញ្ចឹងហ្គាឡូបងហ្គាឡូជាងជួសជុលប្រគុណអាចមែនណាណាណាបងខ្ញុំឥឡូវផ្ទុះបែកនេះផ្ទុះបែកបែកបែកបាទបែកអាចពេញទៀតបែកអាចនំនំណាបងនៅបៃជីងកន្លែងហ្គាឡូបាទនៅបៃជីងបងបៃជីងបាទកន្លែងលក់ដុំនៅមកដុំបៃជីងបៃជីងបាទបាទបាទបៃជីងនំណាយថាឆ្លៃហ្នឹងឡាទុយបើឡាមុឡាទុយបើឡាមុនៅអាផ្លូវអាផ្លូវកន្លែងគេលក់កដោទៀតមកស្គាល់ហើយដល់ផ្លូវណាផងបងបងអីចេះតែប្រាំងអាផ្លូវចេះដាក់កន្លែងហូមកុនលេងជេអិចបានស្គាល់កន្លែងលក់កដោឈាមណាណាអត់ទេហូមកុនលូទូស៊ីអាចេះអាហៅលូទូស៊ីអាគេអត់ស្គាល់ហ្នឹងអត់ស្គាល់បងចង់ដែរបងដល់ទីក្រុមណាក្នុងពេញហ្នឹងណាក្នុងពេញហ្នឹងណានៅពេញនៅបៃជីងដល់ទៅណាមកលើទុយពេលឡាប់ពុតអូអានេះវីដេអូនេះគឺកាខ្ញុំស្ដាប់ដំបូងគឺខ្ញុំជាប់អាពាកផ្ទុះបៃផ្ទុះបៃនឹងមកប្រើក្នុងខមមេឌីហ្មងចង់និយាយថាវាអូលមីមតែប៉ុន្តែបាត់ Goal នៅដល់ល្អសោយកំពុងតែទស្សនាណាចាឥឡូវនេះគឺបងប្អូនយើងកំពុងតែធ្វើដំណើរគ្រប់ច្បាប់ចរាចរណ៍ល្អមែនតែនមួយមួយជិះដឹកក្នុងរង្វង់ម៉ូតូបានល្អណាស់មិនមានកាកកិនបាក់ទៀតទេណាចាបើមិនជឿបងប្អូនអាចកលែកមើលទៅនោះអញកាន់ខ្ទេចអឺ What the fuck holy oh shit this is cool approve យកមីមមកធ្វើជាសាអញ្ចឹងល្អកម្រិតល្អតើមីស្ទ័រណូដូបូឌីតាណូដចេញទៅមកគេ Raven Boy Flex on his enemy yeah not saying handsome sell underwear ពូជ្រួយកុំលែនតាមសំខាន់ប៉ាទេធ្វើបើគាត់មិនមានតមីខ្ញុំស្មានតែគាត់ទៅចេញមកមីសោះគាត់ឡើងអត់មានតម្លៃមកជាងមីអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះគឺខ្ញុំមក proof បានតែប៉ុណ្្នឹងទេចាំមើលវីដេអូក្រោយខ្ញុំនឹងព្យាយាមមក proof ឲ្យបានច្រើនជាងហ្នឹងទៀតបាទជារួមយើងនៅមានសល់ផុសច្រើនមែនតើបើសិនជាខ្ញុំចូលទៅមើលទៅ
ថ្ងៃនេះគឺ what the fuck man មិញខ្ញុំទៅ approve បាន100ផុសហ្នឹងនៅសល់330ផុសទៀតឯណោះ so I will try my best next time okay អរគុណអ្នកនរអស់គ្នាដែលមើល meme react episode ទី3របស់យើងហើយឥឡូវយើងបានទទួលបាន3500 member ហើយហើយបើសិនជាចូលចិត្ត meme react ចង់បន្តខ្ញុំនៅថតបន្តចង់បន្តខ្ញុំនៅប្រទេសបន្តឲ្យខ្ញុំបន្តឲ្យខ្ញុំនៅធ្វើទៀតកុំភ្លេចជួយ share ហើយនឹងជួយ subscribe ហើយចុចទៅលើកណ្ដឹងទាំងអស់គ្នាបាទហើយជាពិសេសកុំភ្លេចជួយជាវទាំង merch ទាំងអស់គ្នាបាទអាចទៅរកបាននៅ stream house បានប្រញាប់លឿនលាន់ឡើងបាទ stock មានកំណត់ចិត្តអស់ហើយបាទបើសិនជាត្រូវការកុំភ្លេចកំងឲ្យហើយដឹកជញ្ជូនទូទាំងប្រទេសបាទ so yeah សង្ឃឹមថាអ្នកទាំងអស់គ្នានឹង submit original meme ឲ្យបានកាន់តែច្រើនទៀតហើយខ្ញុំសប្បាយចិត្តពេលដែលឃើញការបង្កើត meme របស់អ្នកទាំងអស់គ្នាពីមួយថ្ងៃទៅមួយថ្ងៃទៅកាន់តែរីកចម្រើនទៅរីកចម្រើនទៅ so you know I'm excited to see what meme next so ប៉ុន្តែវាច្រើនមែនតើខ្ញុំទីអាក់លេងចង់តនមកទៅដល់ធ្វើរងថ្ងៃមកអត់មានអ្នក edit ឲ្យទេទាំងមកធ្វើរងថ្ងៃប៉ុន្តែ you know cheers to you guys thank you for all this meme and me Raven Place and stay blazing peace out yeah ចារ៉ាធូលីមហ្គេមីងបាទគាត់បានខមមិនថា so funny bro #BeGameForLife អរគុណបាទដែលបានជួយ subscribe ហើយនឹងជួយជិតកណ្ដឹងដែរហើយបើចង់មើលវីដេអូថែមទៀតកុំភ្លេចចុចនៅលើវីដេអូនេះផងដែរបាទ yeah hey BeGameForLife yeah ooh BeGameForLife yeah ooh BeGameForLife yeah ooh BeGameForLife